ចិនព្រមចូលតុចរចាត្រីភាគីជាមួយជប៉ុននិងកូរ៉េខាងត្បូងជាលើកដំបូងកូរ៉េខាងត្បូងចិននិងជប៉ុនគ្រោងនឹងរៀបចំកិច្ចប្រជុំកំពូលត្រីភាគីនៅរដ្ឋធានីសេអ៊ូលសប្តាហ៍ក្រោយដែលជាលើកដំបូងក្នុងរយៈពេល4ឆ្នាំកន្លះសម្រាប់កិច្ចពិភាក្សាដើម្បីបង្កើនទំនាក់ទំនងរវាងប្រទេសជិតខាងដ៏មានឥទ្ធិពលខាងសេដ្ឋកិច្ចទាំង3ប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនឹងជួបជាមួយនាយករដ្ឋមន្ត្រីចិនលោកលីឈៀងនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានៅសេអ៊ូលដែលជាកិច្ចប្រជុំកំពូលត្រីភាគីលើកដំបូងក្នុងចំណោមប្រទេសអាស៊ីទាំង3ចាប់ពីខែធ្នូឆ្នាំ2019មកកិច្ចប្រជុំកំពូលនេះនឹងគ្របដណ្ដប់លើវិស័យចំនួន6រួមមានសេដ្ឋកិច្ចនិងពាណិជ្ជកម្មការអភិវឌ្ឍប្រកបដោយចីរភាពបញ្ហាសុខភាពវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការគ្រប់គ្រងគ្រោះមន្ត្រាយនិងសវត្ថិភាពនិងការប្រស្រ័យទាក់ទងរវាងប្រជាជនកិច្ចប្រជុំកំពូលនេះនឹងដើរតួជាចំណុចរបត់មួយសម្រាប់ការស្ដារឡើងវិញពេញលេញនឹងធ្វើឲ្យប្រព័ន្ធកិច្ចសហប្រតិបត្តិការត្រីភាគីមានលក្ខណៈធម្មតាឡើងវិញក្នុងចំណោមប្រទេសទាំង3វាក៏នឹងផ្ដល់ឱកាសមួយដើម្បីងើបឡើងវិញនៅសន្ទុះកិច្ចសហប្រតិបត្តិការតម្រង់ទិសនិងជាក់ស្ដែងនាពេលអនាគតដែលនឹងអនុញ្ញាតឲ្យប្រជាជននៃប្រទេសទាំង3ទទួលបានផលប្រយោជន៍រួមមេដឹកនាំក៏នឹងពិភាក្សាអំពីបញ្ហាក្នុងតំបន់និងអន្តរជាតិហើយចូលរួមជាមួយធុរជនប្រហែល80នាក់នៅក្នុងអាហារពេលល្ងាចស្វាគមន៍នៅថ្ងៃអាទិត្យនិងវេទិកាធុរកិច្ចនៅថ្ងៃបន្ទាប់កិច្ចប្រជុំកំពូលខាងមុខក៏នឹងធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំកំពូលខេមដាវីតខែសីហាឆ្នាំ2023ដែលមេដឹកនាំសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនបានគូបញ្ជាក់អំពីកិច្ចសហប្រតិបត្តិការសន្តិសុខប្រឆាំងនឹងការគំរាមកំហែងរបស់កូរ៉េខាងជើងនិងបានពង្រឹងការបដិញ្ញាចិត្តចំពោះឥណ្ឌូ-ប៉ាស៊ីហ្វិកដោយសេរីនិងបើកចំហកូរ៉េខាងត្បូងនិងជប៉ុនទំនងជាស្នើឲ្យចិនដើរតួក្នុងការទប់ស្កាត់ការគំរាមកំហែងនុយក្លេអ៊ែរនឹងមីស៊ីលរបស់រដ្ឋធានីភ្ជុងយ៉ាងចំពេលមានការប្រួយបារម្ភអំពីការផ្គត់ផ្គង់អាវុធរបស់កូរ៉េខាងជើងដល់ប្រទេសរុស្ស៊ីសម្រាប់សង្គ្រាមដែលកំពុងបន្តនៅក្នុងប្រទេសអ៊ុយក្រែនគរំលឹកថាកិច្ចប្រជុំកំពូលត្រីភាគីកូរ៉េខាងត្បូងចិននិងជប៉ុនបានផ្អាកតាំងពីឆ្នាំ2019ដោយសារជំងឺរាតត្បាត COVID-19 និងជាមួយប្រទេសចិនមានអារម្មណ៍ថាមានសម្ពាធនៅពេលដែលប្រទេសជប៉ុននិងកូរ៉េខាងត្បូងតទល់ទៅរករដ្ឋធានីវ៉ាស៊ីតោនកាន់តែខ្លាំងក្នុងប៉ុន្មានឆ្នាំថ្មីៗនេះកិច្ចប្រជុំនេះនឹងប្រព្រឹត្តទៅក្រោមស្រមោលនៃការប្រកួតប្រជែងរវាងមហាអំណាចសេដ្ឋកិច្ចពិភពលោកសហរដ្ឋអាមេរិកនិងចិនកាន់តែខ្លាំងឡើងសម្រាប់ឧត្តមភាព Semiconductor កិច្ចប្រជុំកំពូលបានគូបញ្ជាក់អំពីទង្វើតលយភាពដ៏លំបាកដែលកូរ៉េខាងត្បូងនិងជប៉ុនប្រឈមមុខដែលប្រទេសចិនជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ពួកគេកូរ៉េខាងត្បូងនិងជប៉ុនក៏មានសម្ព័ន្ធភាពសន្តិសុខជាមួយអាមេរិកឈរជើងទាហានរាប់ម៉ឺននាក់នៅក្នុងប្រទេសទាំងពីរកិច្ចប្រជុំកំពូលត្រីភាគីនៅពេលខាងមុខនឹងក្លាយជាការសាកល្បងដ៏សំខាន់លើកដំបូងលើផ្នែកការទូតសម្រាប់មេដឹកនាំកូរ៉េខាងត្បូងលោកយុនគណៈដែលព្យាយាមរក្សាសន្ទុះសម្រាប់រយៈពេល3ឆ្នាំដែលនៅសល់នៃអាណត្តិរបស់លោកបន្ទាប់ពីទទួលរងការបរាជ័យដ៏ធំនៅក្នុងការបោះឆ្នោតសភាកាលពីខែមុនលោកយូននិងលោកគីស៊ីដាអាចនឹងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកនៅប៉ុន្មានខែខាងមុខដែលអាចនឹងរៀបចំកិច្ចប្រជុំកំពូលជាមួយប្រធានាធិបតីជូបៃដិននេះបញ្ជាក់តាមរបាយការណ៍ទីភ្នាក់ងារសារព័ត៌មានជប៉ុន Kyodo News និងប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀត។